សូមជូនសកម្មភាពកម្មករកម្មការនីនៅកំពង់ផែកំពង់សោមពីឆ្នាំ1975ដល់ឆ្នាំ1979ភាគទី10តនឹងចាប់ដៃលាពួកមិត្តផងគ្នារួចរាល់ស្រួលបួលហើយទៅខ្ញុំចូលអង្គុយក្នុងឡានដែលនេះជាលើកទី1ហើយតាំងពីឆ្នាំ1970ដែលខ្ញុំបានជិះឡានអង្គុយយ៉ាងសង្ហាបងប្អូនបើកបរចរចេញការស៊ីផ្លេប្រាក់ឡានចរចេញទៅមើលមានដំណាំតាមដងផ្លូវហេតុអីទៀលពៅអត់បន្លែត្រសក់លាក់ខ្លួនត្រកួនលះដំឡងមិនកោះមិនគិតកែដឹងណាស់ខាងលហើយមិនដឹងលហែធ្វើម៉េចម្ចាស់ស្នេហ៍បានធូរធារពពករស័តផាត់ជាដុំអ្នកល្ងងធ្វើធំកើតក្រំព្រាវាលស្រែមើលទៅស្រូវពេញព្រាម្ដេចជាតិប្រជាអត់បាយហូបរសៀលជ្រិលជ្រេរទេទៀតទៅហើយបងបនបញ្ជាក្បាលឡានឲ្យចូលទៅឈប់ក្បែររោងវិញរបស់មិត្តនារីកម្មករស្រែអំបិលមិត្តនារីស្រែអំបិលចោមរោមមើលយើងសឹងងឹតមួយចំហៀងនេះស្រាប់បងបនសាក់សួរមិត្តនារីស្រែអំបិលមិត្តនារីស្រែអំបិលឆ្លៃប្រាប់ចឹងចង្អៀតចង្អល់មិនសូវពីរោះសោះថានៅតាមរោងវិញមួយមួយដែកប្រជ្រៀតតម្រៀបគ្នាណែនក្រន់ដូចស្និតជែកដឹកបាយយកមកទាំងត្រលៀបត្រលៀបសម្លមានតែទឹករលីងរលងហូបមិនគ្រប់ទេពេលមានរដូវម្ដងម្ដងមួយអាទិត្យបានដឹកទឹកមកឲ្យងូតមិនគ្រប់ទេពិបាកណាស់ថ្ងៃមួយថ្ងៃចង់ឲ្យតែឆាប់ដល់អង្ការផ្លាស់ឲ្យទៅនៅភ្នំពេញឬកំពង់សោមបានបាយហូបនឹងមានទឹកប្រើប្រាស់គ្រប់គ្រាន់ចេញទៅពីស្រែអំបិលដល់ផ្សារកំពតខ្ញុំចេះតែឆ្ងល់ហេតុអីវៃបងបននិងប្រពន្ធគាត់ខុសគ្នាឆ្ងាយម្ល៉េះបងបនបើកឡានបាត់ឆ្វេងបាត់ស្ដាំមើលចុះមើលឡើងក្នុងផ្សារកំពតខ្ញុំនៅតែមិនទាន់ឃើញមានមនុស្សម្នាធ្វើអីធំដុំសោះឃើញតែមិត្តនារី2-3នាក់ដើរអូសសង្កសីរ៉ាក់រ៉ាក់រ៉ារ៉ាមិនដឹងគេយកទៅធ្វើអីនៅឯណាបងបនចូលមកជប់មកសាលារៀនមួយហើយនិយាយគ្នាពីអ្នកប្រពន្ធគាត់ចុះឡើងចុះឡើងទៅខ្ញុំដឹងថាអោបងបនយកកូនសិស្សឈ្មោះសាទធ្វើប្រពន្ធទេតាបងបនហាក់អស់នឹកសាលារៀនគាត់ក៏ចេញធ្វើដំណើរតទៅមុខទៀតតាមដឹងផ្លូវពីផ្សារកំពតទៅកំពង់ផែកំពង់សោមត្រូវឆ្លងកាត់ផ្សារវិលរិញចាក់បណ្ដោយភ្នំបោកគោមេឃខ្មៅងងឹតភ្លៀងរលឹមស្រិចស្រិចចិត្តដល់ផ្សារវិលរិញឃើញមនុស្សជុំជុំលើថ្នល់មិនដឹងធ្វើអីឡានទៅចិត្តដល់បងបនបន្ថយល្បឿនជ្រែកហ្វុងមនុស្សអោពេលហើយមើលចុះបងប្អូនខ្លះកំពុងកាន់ចានបាតឬចានសំប៉ែតឲ្យចុងភៅដួសបបដាក់ឲ្យបងប្អូនខ្លះកំពុងអង្គុយហូបបបរក្រោមដំណក់ភ្លៀងក្រោមពីរុនអ្នកពោស័កហូបកន្ទក់អ្នកកំពុងត្រាចហូបបបរថ្ងៃអ្នកវាលរិញហូបបបរល្ងាចតើអ្នកណាឲ្យបងប្អូនហូបយ៉ាងនេះអង្ការអង្ការអីអង្ការប៉
អង្គការរដ្ឋអង្គការក្រសួងភូមិភាគតំបន់ស្រុកសង្កាត់ភូមិឬអង្គការសហគមន៍ទោះបីខ្ញុំដឹងអង្គការណាឬអ្នកណាឲ្យបងប្អូនហូបយ៉ាងនេះក៏ដោយក៏ខ្ញុំមិនអាចជួយកែគុណអីបងប្អូនបានដែរឡានជ្រែកហ្វូងមនុស្សផុតហើយកូនបងបនអាយុប្រហែល1ឆ្នាំក៏យំរោគរឿងកាន់តែខ្លាំងដូច្នេះបងបនត្រូវបន្ថែមល្បឿនឲ្យបានឆាប់ទៅដល់ទឹកដៅឡានបានចូលមកដល់រោងចក្រអាយឈើនៅពេលជប់ចំពេលដែលអ៊ំអ៊ំបងបងនិងពួកមិត្តកំពុងបោកសម្អាតជូតម៉ាស៊ីនឡានឈប់ងក់ខ្ញុំបើកទ្វារចុះបងបនចេញឡានទៅមុខទៀតវឹងបាត់ស្រមោលអ៊ំអ៊ំបងបងនិងមិត្តឃើញខ្ញុំវិលមកវិញច្បាស់នឹងផ្លេកយ៉ាងដូច្នោះក៏ស្ទុះទៅចាប់ដៃទៅអប់រឹតខ្ញុំមានតែបងណយដើរទៅក្រោយធ្វើហាក់មិនឃើញខ្ញុំខ្ញុំក៏មិនខ្វល់នឹងបងណយឃើញឬមិនឃើញខ្ញុំដែរនោះទេខ្ញុំក៏ចេះធ្វើមិនឃើញបានដូចគ្នាដែរយើងនិយាយលេងសំដែងមនោសញ្ចេតនារីករាយរាក់ទាក់គ្រប់គ្នាយើងក៏ដឹងថាការដកមនុស្សចេញពីកំពង់ផែកំពង់សោមមិនមែនសុទ្ធតែអំក្រិនដឹងទាំងអស់នោះទេជួនកាលពួកថ្នាក់ក្រោមក្រោមគប់គិតនឹងដកតាមទំនឹងចិត្តរបស់គេក៏មានដែរដោយគេលួចដកខ្ញុំមិនឲ្យអំក្រិនដឹងមុនជាដើមអ៊ំអ៊ំចុងភៅសួរខ្ញុំចេញមកពីម៉ោងប៉ុន្មានហូបបាយហើយឬនៅខ្ញុំថាខ្ញុំចេញមកតាំងពីម៉ោង1ម៉ោង2រសៀលមិនទាន់ហូបបាយល្ងាចនៅឡើយទេអ៊ំអ៊ំរៀបចំបាយឲ្យខ្ញុំហូបរួចហើយទៅរកកន្លែងដេកអស្ចារ្យក្រេកខ្ញុំធ្លាប់ដេកខ្នើយខ្ញុំធ្លាប់ហើយអត់មានអ្នកណាប៉ះពាល់ឬរុះអីទៅណាទេនៅដដែលមួយថ្ងៃមកហើយខ្ញុំហត់ហៀវអស់កម្លាំងពេកដេកភ្លៀមលក់ភ្លឹកដូចត្រូវសំដំយាក់ដល់តែប្រហែលម៉ោង4ម៉ោង5ព្រឹកស្រាប់តែបងណយមកដាស់ប្រាប់ឲ្យខ្ញុំបើកអាដំរែកទឹកទៅលើកអីវ៉ាន់នៅផែថ្មីទាំងបន្ទីបន្ទាន់ដោយសារអីដោយសារថាយើងជាប់ពាក្យភ្នាល់ជាមួយចិនហុងកុងជាលើកទី2ខ្ញុំក៏ប្រញាប់ប្រញាល់បើកបោចោចេញវឹងរហ័សទាន់ចិត្តម្ដងនេះខ្ញុំខំបញ្ចេញអស់ថ្មីដៃទេពកុសលរបស់ខ្ញុំដែលមិនធ្លាប់មានពីមុនមកនោះគឺលើកដៃផ្លូវរទេះភ្លើងដូចមុនទៀតហើយពួកមិត្តអ្នកលើកលើកដាក់លើឡានដឹកឈើមួយជើងមួយយោង10តោនអាដំរីទឹកខ្ញុំលើកម្ដងបានតែ9តោនអញ្ចឹងខ្ញុំត្រូវលើកយ៉ាងម៉េចអាដំរីទឹកខ្ញុំអាចកាច់ចង្កូតបានទាំងកង់មុខទាំងកង់ក្រោយមុនដំបូងខ្ញុំបង្រួញតែលឲ្យខ្លីឲ្យគៀកនឹងខ្លួនវារួចខ្ញុំចូលជោកឲ្យចំពាក់កណ្ដាលលើកឲ្យផុតបន្តិចឲ្យឡានចេញទៅហើយខ្ញុំពន្លូតប៉ែលឲ្យលូតទៅមុខបន្តិចដាក់ប៉ែលឲ្យចុះទៅក្រោមបន្តិចឲ្យទៅទល់តែខ្លះមួយទឹកចុះដល់ដីពេលដែលប៉ែលស្រុតចុះប្រហែលមួយទឹកដល់ដីនោះពេលនោះកង់ក្រោយក៏ហើបផុតពីដីប្រហែលមួយទឹកដូចគ្នាដែរបណ្ដាលឲ្យកង់មុខទទួលទំងន់10តោនតែម្នាក់ឯងរឹងខ្លួនស្ដោកញាក់ឆ្វេងញាក់ស្ដាំមិនរួចអញ្ចឹងខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវបោតែកង់មុខ
ខ្ញុំដាក់គុណលឹះឲ្យអាដំរីទឹករេពីត្រឹមពាក់កណ្ដាលខ្លួនទៅក្រោយប្រើចង្កូតក្រោយដូច្នេះបើខ្ញុំបត់ស្ដាំខ្ញុំត្រូវបង្វិលចង្កូតទៅឆ្វេងដើម្បីឲ្យកងក្រោយរេទៅឆ្វេងរួចខ្ញុំចិនថែមល្បឿនយកកម្លាំងកាលេកងក្រោយរិញកងមុខទៅស្ដាំខ្ញុំធ្វើតែរបៀបនេះវិលចុះវិលឡើងបានយ៉ាងទំនើបយ៉ាងសង្ហាបណ្ដាលឲ្យពួកមិត្តធ្វើការនៅក្បែរនោះស្ងើចសរសើរខ្ញុំពេកក្រៃប្រហែលម៉ោង 8-9 ព្រឹកឃើញអ៊ំក្រិនមកលើកដៃដាក់ខ្ញុំខ្ញុំក៏អោនក្បាលគោរពជាសញ្ញាតបវិញប្រហែលម៉ោង 10-11 បងណយឲ្យគេបើកឡានមកយកខ្ញុំទៅហូបបាយថ្ងៃហើយមកវិញមកអង្គុយលើអាដំរីទឹកបានបន្តិចស្រាប់តែពូមកពីកំពង់ត្រាចទីកាលមើលទៅសុទ្ធតែប្រពន្ធអ្នកកំពង់ត្រាចខ្ញុំថាខ្ញុំទៅមកយប់មិញនេះឯងពូមកលេងជាមួយគ្រូសារឬអីអត់ទេខ្ញុំនៅលីវមិនទាន់មានគ្រូសារទេចុះហេតុអីពូមិនយកអ្នកកំពង់ត្រាចម្នាក់ឲ្យមកនៅកំពង់ផែកំពង់សំផងខ្ញុំថាមិនទាន់ដល់ពេលនោះទេចុះទាំងអស់គ្នាសុខសប្បាយទេចាសុខសប្បាយទេបានបាយហូបឆ្អែតហើយឬនៅចាឆ្អែតហើយមិនថាញឹមដើរមកជិតខ្ញុំហើយសួរថាពូមិនបានជាខ្ញុំឃើញតាហៀមផ្សេងមករៀបការជាមួយតាហៀមផ្សេងអញ្ចឹងពូមកពីចែកបានថ្ងៃនោះចំពេលមិត្តថនកំពុងដើរចេញពីផ្ទះពូមិននៅក្នុងផ្ទះក៏ស្រែកថានោះហើយជាតាហៀមបណ្ដាលឲ្យយាយនឹងមិត្តខាខ្លួនឯងតលឺភ្លាមឃើញភ្លាមហើយឥឡូវដូចរឿងច្រឡំសង្សារស្រវាខុសគូហើយមែនទេបើមែនហើយខ្ញុំមិនអាចកែភ្លាមបានទេថ្ងៃនោះខ្ញុំមិនអាចកែថានេះជាមិត្តថនមិនមែនតាហៀមភ្លាមបានទេកុំខឹងខ្ញុំសូមជូនពរគ្រប់គ្នាជាចំណងដៃឲ្យបានសុខសប្បាយជួបជុំគ្រួសារចៃដន្យសន្តានាចប់ហើយក៏ចែកផ្លូវគ្នាធ្វើការងាររៀងខ្លួនឆាកផ្ដល់គ្នាជាមួយចិនហុងកុងលើកនេះបានប្រព្រឹត្តទៅទាំងយប់ទាំងថ្ងៃពេញមួយអាទិត្យបឹកដល់ទីបញ្ចប់ភាគីខ្មែរយើងឈ្នះទៀតឈ្នះពីក្តារនេះហើយលក់ជួរកៅស៊ូដុំអស់5,000តោនទៀតទិញបានកប៉ាល់ដឹកទំនិញមួយគ្រឿងឲ្យពួកមិត្តរៀនបើកឆ្លងសមុទ្ររូបខ្ញុំផ្ទាល់ក៏វិសតែនឹងបានរៀនបើកកប៉ាល់នេះឆ្លងសមុទ្រពីកម្ពុជាទៅស្រុកចិនដែរតាំងពីមកនៅរោងចក្រអាឈើវិញខ្ញុំចេះតែកើតរោគឆ្ងល់ខ្ញុំឆ្ងល់ព្រោះខ្ញុំឃើញគំនរឈើថ្មីថ្មីដែលទើបដឹកមកពីព្រៃទាំងដើមនៅមុខរោងចក្រឯឈើអារួចនៅមុខរោងចក្រមិនសូវមានច្រើនដូចមុនទេហេតុអីបងឆែមថាដែលខ្ញុំមិននៅពី3ខែនេះបងណយបើកអាដំរីទឹកខ្លួនឯងទាំងមិនចេះលើកដាក់បានជាត្រូវដឹកឈើមូលយកមកគោចិត្តនេះទុកឲ្យពួកយើងនាំគ្នាកុះប្រមៀលដាក់ឲ្យម៉ាស៊ីនអាទីចឹងហើយបានជាអាឈើមិនសូវបានច្រើនដូចមុនទេនោះខ្ញុំ
ំថាចុងតាឯងគ្រូខ្ញុំមិនមិនអោយគាត់ចោកលើកដាក់អោយបងខែមថាមកពីបងណយថាតាឯងជាកម្មករចាស់មិនត្រូវអោយធ្វើការនេះទេឃើញទេឃើញដូចអ៊ំក្រិនថាទេអ៊ំក្រិនថាអាខ្មាំងយួនពីក្រៅមិនខ្លាំងទេមិនបាច់បាច់ទឹកក្តៅទេបាច់តែទឹកត្រជាក់ក៏រត់ដែរតែដែលខ្លាំងអ៊ំក្រិនថាអាកញ្ជាយួនឬអាខ្មោចស្រុកនៅក្នុងនេះឯងមិនខុសទេបងឆែមថាអាខ្មោចស្រុកប្រើឈ្មោះអង្ការបន្ថយកម្លាំងខាងក្នុងច្រើនណាស់ខ្ញុំថាប្រជាជនកំពុងត្រាយអត់មានបាយហូបថាអង្ការឲ្យលុតដំបង្ខំប្រជាជនឲ្យធ្វើការមិនមានឈប់សម្រាកថាអង្ការឲ្យវាយសម្រុកបើយ៉ាងយ៉ាងនឹងតើកងទ័ពមានកម្លាំងអីការពារប្រទេសការពារព្រំដែនស្ដាប់សភាពការយោធានៅព្រំដែនខ្មែរយួនកាន់តែពុះកញ្ជ្រោលចិនដឹកជំនួយយោធាមានកាំភ្លើងនិងរថប្រុសជាដើមមកឲ្យច្រើនច្រើននៅក្នុងឆ្នាំ1977នេះឯងដល់ថ្ងៃទី6ខែមករាឆ្នាំ1978ទាំងវិទ្យុទាំងអង្គក្រិនបានឲ្យដឹងថាកងទ័ពកម្ពុជាប្រជាធិបតេយ្យវាយឈ្នះកងទ័ពចៅយួនឈ្លានពានជាទ្រង់ទ្រាយធំហើយចាត់ទុកក្នុងប្រវត្តិសាស្ត្រថាជាជ័យជំនះលើកទី2បន្ទាប់ពីមហាជ័យជំនះថ្ងៃទី17ខែមេសាឆ្នាំ1975តមកយួនប្រកាសថាខ្លួននឹងប្រើកងទ័ពវាយរហ័សឈ្នះរហ័សវាយតាមយុទ្ធសាស្ត្រសង្គ្រាមផ្លេកបន្ទោលយកភ្នំពេញឲ្យបាននៅថ្ងៃទី6ខែមករាឆ្នាំ1979វិញដើម្បីកុំឲ្យរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យចារថ្ងៃ6មករាជាថ្ងៃប្រវត្តិសាស្ត្ររបស់ខ្លួនកើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក៏ប្រកាសភ្ជាប់នឹងសេចក្តីបញ្ញាចិត្តថាខ្លួននឹងកែប្រែសង្គ្រាមវាយរហ័សឈ្នះរហ័សរបស់យួនឲ្យคล้ายទៅជាសង្គ្រាមរ៉ាំរ៉ៃនៅកម្ពុជាចាប់តាំងពីខែមករាឆ្នាំ1978នេះទៅហើយដែលខ្មែរក្លាហានប្រយុទ្ធជាមួយយួនខូខៅយ៉ាងបដូផ្ដាច់បដូសាច់គ្នាស៊ីបដូឈាមគ្នាហត់រឿងនេះវាពិតជាស៊ីសាច់ហត់ឈាមគ្នាមែនព្រោះយួនខូខៅមកផ្លន់សម្លាប់ខ្មែរព្រោះខ្មែរក្លាហានខំការពារខ្មែរគង់វង្សបើខ្មែរពេលនោះមិនខំតស៊ូការពារទេក៏គ្មានជាតិគ្មានទឹកដីខ្មែរមកដល់ថ្ងៃនេះដែរអ្នកណាក៏ដឹងកាលនោះខ្មែរយើងតស៊ូវាយយួនជាពីរផ្នែកធំធំផ្នែកទី1គឺផ្នែកនយោបាយនៅលើឆាកអន្តរជាតិខំការពារទង់ជាតិខ្មែរនៅអង្គការសហប្រជាជាតិផ្នែកទី2គឺផ្នែកយោធាខំតស៊ូប្រយុទ្ធតទល់ខំច្បាំងជាមួយយួនតាមព្រំដែនខ្មែរយួនជាពីរមុខព្រួយមុខព្រួយទី1គឺមុខព្រួយអ៊ំកែពកភូមិភាគ304ឬភូមិភាគអត់ដោះមុខព្រួយទី2គឺមុខព្រួយអ៊ំសោភឹមភូមិភាគ307ឬភូមិភាគបូពាឯយួនឆ្លៀនពៀនបានវាយលុកខ្មែរយើងជាពីរផ្នែកធំធំទី1ផ្នែកចារកម្មកំសោយខាងក្នុងនិងទី2ផ្នែកកងទ័ព
ឬយោធាវាយចូលពីខាងក្រៅអញ្ចឹងហើយបានជាចាប់តាំងពីថ្ងៃ17ខែមេសាឆ្នាំ1976ដែលអំកុយធូនធ្វើរដ្ឋប្រហារមិនបានសម្រេចមកនោះដែលថាមានតែភូមិភាគអំសោភឹមនិងភូមិភាគតាមុខជាភូមិភាគល្អអត់បីនោះដែលថាភូមិភាគតាមុខនិងភូមិភាគសោភឹមតាមស្រាវជ្រាវរកខ្សែ CER ទូទាំងប្រទេសនោះចំពេលដែលពួកចារកិច្ចចាំតែរកឱកាសសម្រាប់ខ្មែរស្រាប់ផងហើយនោះក៏ដូចគេរកអុកប៉ះឈើងាប់ដូចចោលបានច្បាប់ម្ល៉ោះហើយឡើងចាងបានចិត្តបានលេះបានដៃនៅមានតោ